សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីក្រុមប្រឹក្សាអឺរ៉ុបអនុម័តជាផ្លូវការនៅសេចក្តីសម្រេចនិងបញ្ញត្តិដែលបើកផ្លូវទៅរកការដាក់ទណ្ឌកម្មប្រឆាំងនឹងទង្វើរំលោភសិទ្ធិមនុស្សនៅលើពិភពលោក ក្របខ័ណ្ឌថ្មីរបស់សហភាពអឺរ៉ុបនេះស្រដៀងគ្នាទៅនឹងច្បាប់ Global Magnitsky Act របស់សហរដ្ឋអាមេរិកដែរគឺប្រើប្រាស់ដើម្បីដាក់ទណ្ឌកម្មប្រឆាំងនឹងក្រុមមេដឹកនាំឬអ្នកដែលជាប់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅប្រទេសដទៃសង្គមស៊ីវិលថារដ្ឋាភិបាលកម្ពុជាអាចនឹងរងទណ្ឌកម្មបន្ថែមទៀតពីសហភាពអឺរ៉ុបប្រសិនបើស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានៅតែយ៉ាប់យ៉ឺនដ
ียงสหภาพอรอบอาอังในขนงสกไดทลายการในทั้งไอตีปรมปีธนูธานิชิเลือกดำบงหายสำหรับสหภาพอรอบดานเมียนกรอบคันตอลคล้วนอนุญาตเอากำนัดโกลดาวบุกกลอังกับเพียบนึ่งสถาบันแต่งรถนึ่งเหมือนแมนรถได้ตัดตัวคอเตอร์จอบแปะป้อนหรือก็เมียนกาแตะตรงแต่นึ่งตรงเวอร์รุมลบบำเพี้ยนสถิมนุษย์เงินงอเนื้อตูเตียงปีพบโลกวิธีนาการตอนนักการบวชสหภาพอรอบนี้หนึ่งเตอร์อนุวัตประช่างหนึ่งสกามาเพียบรุมลบสถิมนุษย์ชราญยังเมียนจีอาดอำเภอประไลปุยซาอุกรตกรรมประช่างมนุษย์เจียดหนึ่งการรุมลบบำเพี้ยนสถิมนุษย์เงินงอเดตีเตียดขนงนู่รวมเมียนอำเภอตรนกรรมเตียสเพียบการสำลับกลายฉบับการจับคล้วนหรือคุมแข้งตามตำแหน่งชัดเจดามการบำเพ็ญบำเพ็ญหรือรุมลบสัตว์มนุษย์ได้ริเรดาเมียนแหลกขณะเชียประป้อนหรือบงกอเชียแหลกขณะบารมคลังโดยได้เมียนใจในขนมโกลนโยบายซันติซอกหนึ่งก้าบอร์เตอร์อรบก็เตรรองตอนกรรมกล่าวกรอบคันทำไมระบบสหภาพอรบนี้ได้ตามระยะสกัดได้สำหรับทำไมนี่สหภาพอรบอาจดัดใจในวิธีนาการตอนกรรมมวยจำนวนรวมเมียนบำรามหรือการฝึกดำน้ำจมูกบุกกลนั่งกาบังเกาะตรอบสมบัติแตงจุ่มปูบุกโกลนึงอังกภีบเจียงนิตเตียตปรัดนึงอังกภีบเนียนเนียในตูแตงสหภีบอรบนึงตะบานหามควอดมันเอาแปะปอนในเรื่องลอยกะจีมวยนึงจุนหรืออังกภีบแตงลายน้าดันเมียนชุ่มในขนมบัญชีตอนักกำหนุ่นเลยมันถาดอยพตอลหรือดอยประยาวนุตีกรมปรึกษาอรบก็ชี้แนะเรียบจำตรุษปินัดนึงกายปลายบัญชีดักตอนักกำสอบตามสำนักปีรอดสมาชิกอรบรูปีดำนางจอนขปูภายในกลุ่นโยบายสันติสกหนึ่งใกล้กาบอร์เตระบาสหภาพอรบสหภาพอรบสังกัดทงท้าสกัดได้สำไรทำไมนี่บัญชีฉบับท่าการเลิกสตุยหนึ่งก้ากาเปียสถิมนุษย์ในใต้เจือกรึหนึ่งอัติเพียบในสกามาเพียบกาบอร์เตระบาสหภาพอรบหายหนึ่งชโลบัญจังปีกาปัญญาจัดระบาสหภาพอรบขนงกาชลายตอบแต่หนึ่งการมลบบมเปียนสถิมนุษย์ทงทงอนิจุปรตบัตไม่เชื่อมโดยสมปองเพียบการเงี้ยหนึ่งสถิมนุษย์หากัดทาสองตรัลลกมือตุลาซาโต้ชมพูสกไดสมรจิบอสหภาพอรบปรุนีบงหางท้าสหภาพอรบอ้อยดำไลขปูดอลก้ากรุบสถิมนุษย์ให้จองอ้อยประเทศแตงไลได้นิยมการรมลบสถิมนุษย์อ้อยเป็นชบตรงเวอร์แตงนี่ตัวจีจังน้าลกมือตุลาทลายท้าปัญญาทำไมนี่ก่อบังกอจิกได้บารมสำหรับกัมพูชีได้ปีโปรกัมพูชีกำปองจับชมวกขนมบัญชีในประเทศดัลเมียนการมลบสถิมนุษย์ทุนงอหนึ่งเชี่ยประปอนหายจำนวนอย่างนี้มีบัญชีจะบาลอในขนมระบายการระบาสหภาพอรบหนึ่งแนวจำเนียงองค์การสหประชาชาติเหมือนเต้นเบอร์ซันจีกัมพูชีถือบานอรบดักตอนกำนามุ้ยไปเลยบทปัญญาทำไมนี่คือแม้แต่เรื่องกัมพูชีมีปัญหาจมูกในทิศซ้ายเราเองเกยชุมพรบกกัมพูชีนั้นเวียตะบานพลายตุเตียงสกาวแตงดองแต่เลือดทิศซ้ายเซ็งเซ็งเจียดจิบเซ็คือสมควรมาตะบะโอลสไลนั่นเองนี่เด็กชมกระทำกัมพูชีกูตาประหยัดดอกสลักปัญหาสับนุปัญหาสุดท้ายนี่ดอยปรองประหยัดพอไทยเอาเงินไปสุดเพียบไอ้ไอ้เกยไอ้จีเจ็บบ้านทายยืมปัจจัยดาตะเลือกันลงกันปรุงเพียงครองปริก็โดยจีกันลงเราทำด้วยในยังบ้านใจอย่างระงมปีกากรุบสุดนุกรุบจีรไตนะป่ะประเทศอังกฤษนอมปีรัฐาภิบาลลูกภัยสิพันมันเพื่อท้าทิบายเรื่องนิตย์ดอยลูกท้าลูกมันตอนบานเคยสกัดไทยก้าระบาสหภาพอรบลูกมองไว้สำนัวแต่ต้องแต่หนึ่งเรื่องนิตย์กระทรวงการบอร์เตหรือคณะกรรมาธิการสิทธิมนุษย์ระบารัฐาภิบาลวิ่งอาซิสไรบานแต่ต้องแต่แนวนอมปีกระทรวงการบอร์เตลูกก้อยกวงหนึ่งแนวนอมปีคณะกรรมาธิการสิทธิมนุษย์ระบารัฐาภิบาลโลกกตาออนปันตายปวดโลกมันเลิกตรวจสอบเต้นในทางไอตีประใบขายธนูตัวชี้ยังนาระบอบโลกคนซ้ายหนึ่งเหมือนไตรระบอบนี่แต่ตัวรองในตอนกัมปีสหภาพอรบนั่งสหรัฐอเมริกาบรรทบรรทบรวยหมกหายโดยซาตายตรงเวอร์รวมลบสถิมนุษย์ทุนเงื้อเชี่ยประปอนเ
ជាឧទាហរណ៍សហភាពអឺរ៉ុបបានកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធ រីឯក្រុមហ៊ុនចិនយូឌីជីដែលពាក់ព័ន្ធទៅនឹងវិវាទដីធ្លីនៅខេត្តកោះកុងនោះក៏ត្រូវរងតនកម្មក្រោមច្បាប់ក្លូបលមេនិកស្គីអាក់របស់សហរដ្ឋអាមេរិកដែរតនកម្មទាំងនោះធ្វើឡើងដោយសារតែសហរដ្ឋអាមេរិករកឃើញថាមន្ត្រីជាន់ខ្ពស់និងមនុស្សជំនិតរបស់លោកហ៊ុនសែនព្រមទាំងក្រុមហ៊ុនចិននោះមានជាប់ពាក់ព័ន្ធទៅនឹងទង្វើរំលោភសិទ្ធិមនុស្សការរំលោភអំណាចនិងការប្រព្រឹត្តអំពើពុករលួយនៅកម្ពុជា អង្គការសង្គមស៊ីវិលទទូចដល់របបលោកហ៊ុនសែនឲ្យកែប្រែស្ថានភាពសិទ្ធិមនុស្សឲ្យបានល្អប្រសើរឡើងវិញដើម្បីបញ្ជៀសនៅទណ្ឌកម្មបន្ថែមទៀតពីសហភាពអឺរ៉ុបសង្គមស៊ីវិលអះអាងថាការកែប្រែស្ថានភាពសិទ្ធិមនុស្សនេះមិនប៉ះពាល់ដល់អធិបតេយ្យជាតិដោយការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលនោះទេតែជាការអនុវត្តតាមរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិដែលកម្ពុជាបានទទួលស្គាល់ចានីខ្ញុំខែសុណងអាស៊ីសេរីរាយការណ
ហើយថាតើកម្រងវិលចូលកម្ពុជាវិញរបស់គណៈបកសង្គ្រោះជាតិនេះនឹងមានការផ្លាស់ប្ដូរយ៉ាងណាទេក្នុងខណៈដែលប្រទេសកម្ពុជាត្រូវបានលោកហ៊ុនសែនថាមានឆ្លងរាលដាលនៃជំងឺកូវីដក្នុងសហគមន៍នោះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កិច្ចពិភាក្សានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងយើងពិភាក្សាអំពីរឿងនេះនាពេលបន្តិចទៀតនេះ បាទតេតតងទៅនឹងការរីត្បាតជំងឺកូវីដ-19វិញរដ្ឋាភិបាលប្រកាសបញ្ចេញថវិកាដើម្បីទិញវ៉ាក់សាំងជំងឺកូវីដ-19ចំនួន1លានដូសសម្រាប់ក្រុមមនុស្សប្រឈមហានិភ័យខ្ពស់ចំនួន5សែននាក់ជាលើកដំបូង ទន្ទឹមនឹងនេះរដ្ឋាភិបាលក៏កំពុងគៀកគរថវិកាពីឈ្មួញមន្ត្រីនយោបាយនិងពលរដ្ឋបន្ថែមទៀតដើម្បីយកទៅទិញវ៉ាក់សាំងទាំងនោះតំណាងរាស្ត្របច្ឆັງនិងសង្គមស៊ីវិលជំរុញរដ្ឋាភិបាលបញ្ចេញកញ្ចប់ថវិកាជាតិទិញវ៉ាក់សាំងចាក់ឲ្យពលរដ្ឋទាំងអស់ដោយស្មើភាពគ្នាបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាយនាំរដ្ឋមន្
និងអង្គការសុខភាពពិភពលោកដើម្បីកំណត់ទិញវ៉ាក់សាំងការពារជំងឺ COVID-19 ពីប្រទេសណាមួយលោកបានបញ្ជារដ្ឋមន្ត្រីនៃក្រសួងទាំងពីរនេះត្រៀមបំរុងថវិកាសម្រាប់ទិញវ៉ាក់សាំងចំនួន1លានដូសយកមកចាក់ជូនប្រជាជនដោយឥតគិតថ្លៃហើយជាជំហានដំបូងគឺទៅលើក្រុមគ្រូពេទ្យគ្រូបង្រៀនកងកម្លាំងប្រដាប់អាវុធនិងក្រុមពលរដ្ឋងាយរងគ្រោះចំនួន50ម៉ឺននាក់និងត្រៀមថវិកាបំរុងទិញ2លានទៅ3លានដូសនៅជំហានបន្ទាប់លោកហ៊ុនសែនអះអាងថាកម្ពុជានៅក្រខ្វះថវិកាសម្រាប់ទិញវ៉ាក់សាំងដូច្នេះលោកស្នើសុំរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីហិរញ្ញវត្ថុពិភាក្សាជាមួយដៃគូអភិវឌ្ឍន៍ទាំងអស់ដើម្បីស្វែងរកជំនួយបន្ថែមជួយដល់ប្រជាពលរដ្ឋក្រៅពីគម្រោងត្រៀមថវិកាបំរុងនេះលោកក៏អំពាវនាវឲ្យពលរដ្ឋចូលរួមថវិកាសម្រាប់ទិញវ៉ាក់សាំងនេះផងដែរក្រុមឈ្មោះមានងារអុកញ៉ានិងមន្ត្រីនយោបាយនៃបកកណ្ដាអំណាចបានប្រកាសចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនខ្ទង់$1,000,000ដល់រាប់លានដុល្លារនៅក្នុងម្នាក់ៗជាបន្តបន្ទាប់ចំណែកពលរដ្ឋសាមញ្ញខ្លះទៀតក៏បានបរិច្ចាគថវិកាទៅតាមលទ្ធភាពដែរអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានអះអាងថាពលរដ្ឋជឿទុកចិត្តលើរដ្ឋាភិបាលទាំងស្រុងព្រោះក្រោយការប្រកាសប៉ុន្មានម៉ោងរដ្ឋាភិបាលទទួលបានថវិកាជិត20លានដុល្លារលោកផៃស៊ីផានប្រាប់ថាលោកនៅមិនទាន់បានដឹងថារដ្ឋាភិបាលនឹងត្រៀមថវិកាចំនួនប៉ុន្មានហើយដំណើរការកិច្ចប្រជុំរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនោះបានចាប់ផ្ដើមឬក៏សម្រេចបែបណានោះទេតែយ៉ាងណាលោកអះអាងថារដ្ឋាភិបាលគ្រប់គ្រងថវិកាជំនួយរបស់សប្បុរសជនពាក់ព័ន្ធនឹងជំងឺ COVID-19 កាលពីពេលកន្លងមកនោះបានត្រឹមត្រូវល្អដោយរក្សាទុកនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ
hai cơ xuống sốc khá bị bá trên nhà sản xóm đỏ dọc một trái vía, đa miên bằng chi chấm nai trầm trở. ថាទីមួយលឿងម្ដងនឹងសម្បាញ់លើកបែងចែកទៅក្រសួងសុខាភិបាលហើយទុកមួយចំនួនទៀតនៅក្នុងក្រសួងរដ្ឋកតោអានេះគឺមានតួលេខត្រឹមត្រូវច្បាស់លាស់ហើយពេលដកគឺក្រសួងសុខាភិបាលហើយអ្នកដកដែលអានេះជាបុគ្គលិករបស់ក្រសួងសុខាភិបាលដែលដកអំពីលុយដែលជាថវិកានឹងចេញទៅបាទយើងមើលតែប៉ុណ្ណេះថាតើវាមានតម្លាភាពឬមិនតម្លាភាពយើងមើលលើការទុកចិត្តទៅវិញគាត់ប្រកាសពីយប់មិញមកដល់12ម៉ោងផងបានមក2លានបានស្គាល់ថាគេទុកចិត្តលើស
លោកសរសេរនៅក្នុង Facebook ថារដ្ឋាភិបាលបានដាក់ចេញគម្រោងផែនការទាន់ពេលវេលាក្នុងការត្រៀមថវិកាសម្រាប់ទិញវ៉ាក់សាំងការពារជំងឺ COVID-19 ដើម្បីចាក់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃលោកក៏បានចូលរួមសរសើរសប្បុរសជននៅក្នុងការចូលរួមជួយថវិកាដល់រដ្ឋាភិបាលដើម្បីទិញវ៉ាក់សាំងដែរនិងបានអំពាវនាវឲ្យសហគមន៍អន្តរជាតិប្រទេសអភិវឌ្ឍន៍មានធនធានជួយផ្តល់វ៉ាក់សាំងការពារជំងឺ COVID-19 នេះដល់ប្រជាពលរដ្ឋខ្មែរទៅតាមលទ្ធភាពមនុស្សធម៌ចំណែកតំណាងរាស្ត្រជាប់ឆ្នោតមណ្ឌលពោធិ៍សាត់នៃគណៈបកសង្គ្រោះជាតិលោកងឹមញ៉ៃសង្កេតឃើញថាឈ្មួញដែលមានងារជាអង្គការខ្លះដែលមានប្រវត្តិធ្លាប់រកស៊ីទុច្ចរិតជាមួយរបបក្រុងភ្នំពេញបានឆ្លៀតឧបត្ថម្ភលុយជំនួយពាក់ព័ន្ធនឹងជំងឺ COVID-19 ដើម្បីយករបបក្រុងភ្នំពេញធ្វើជាខ្នងបង្អែកបន្តរបបទុច្ចរិតកេងប្រវ័ញ្ចជាតិនិងពលរដ្ឋអានេះខ្ញុំគ្រាន់តែលឺអ្វីដែលលោកហ៊ុនសែនអួតកន្លងមកទេព្រោះកន្លងមកលោកហ៊ុនសែនតែងតែអួតអំពីលុយដែលគាត់មានលុយដែលគាត់ត្រៀមដោះស្រាយបញ្ហាប្រឈមផ្សេងៗរឿង COVID រឿងអីហ្នឹងគឺគាត់មានលុយច្រើនណាស់បាទរាប់ពាន់លានដុល្លាររួចហេតុអីដល់ទៅពេលត្រូវការចាំបាច់គាត់បែរជាថាងជាប្រទេសក្រីក្រអត់មានលទ្ធភាពទិញប្រជាជនគឺជារឿងចម្បងណាព្រោះជាតិមួយអាចកំណត់ជាជាតិសាសន៍មួយបានគឺត្រូវតែមានមនុស្សត្រូវតែមានប្រជាជនបាទអញ្ចឹងគឺបើសិនជាទុកឲ្យប្រជាជនស្លាប់អស់យើងធ្វើម៉េចកំណត់ជាតិសាសន៍យើងបានឬមួយគាត់ដឹកនាំប្រទេសគាត់មើលតែគ្រួសារគាត់ទេមើលតែមន្ត្រីរាជការដែលគ្រប់គ្រងនៅក្បែរគាត់ទេប្រជាជនស្លាប់ណាស្លាប់ទៅអញ្ចឹងគាត់ទៅដឹកនាំប្រទេសទៅអីលាលែងទៅពាក់ព័ន្ធនឹងការទិញវ៉ាក់សាំងនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងកឹមអេងជំរុញរដ្ឋាភិបាលត្រៀមថាវិការជាតិដើម្បីទិញវ៉ាក់សាំងឲ្យពលរដ្ឋទទួលបានគ្រប់គ្រប់គ្នាក្នុងករណីគៀងគរថាវិការពីសប្បុរសជនមិនបានគ្រប់ចំនួនយើងមិនបានឃើញការសបស្រាយរបាយការណ៍ជាក់លាក់ណាមួយប៉ុន្តែយើងគាត់តែលើកឡើងពីការចំណាយបណ្ណាបណ្ណាប៉ុន្តែគាត់ថាជាក់ស្ដែងយ៉ាងម៉េចយើងមិនបានដឹងទេណាបាទនឹងជារួមហ្នឹងហើយក៏យើងក៏មិនបានដឹងថាប្រព័ន្ធនៃការបច្ចេកញការគ្រប់គ្រងយ៉ាងម៉េចក៏យើងមិនបានដឹងរបៀបការចាយវាយនោះយ៉ាងម៉េចដែរណាអញ្ចឹងហើយនេះជារឿងមួយដែលជាបរិវត្តខ្លះក៏មានការចោទជាសម្ដួលដូចគ្នាដែរជំវិញបញ្ហានេះបាទប៉ុន្តែរឿងដែលសំខាន់បំផុតគឺយើងមានការរីករាយដែលថាកម្ពុជាក៏ក្រុងនឹងត្រៀមឲ្យមានវ៉ាក់សាំងអីដូចគ្នាដូចឯងបាទជាមួយគ្នានេះក្រសួងសុខាភិបាលបានប្រកាសថាមានមនុស្ស2នាក់ទៀតបានឆ្លងជំងឺ COVID-19 នៅថ្ងៃទី8ខែធ្នូដោយសារអ្នកទាំងពីរធ្លាប់ទៅទិញទំនិញនៅហាង Petro និងហាង Zendo កាលពីថ្ងៃទី27ខែវិច្ឆិកាក្រសួងក៏ប្រកាសថាមានអ្នកជំងឺ COVID-19 ម្នាក់បានជាសះស្បើយគឺស្ត្រីខ្មែរអាមេរិកកាំងម្នាក់មានអាយុ45ឆ្នាំស្នាក់នៅក្រុងប៉ៃលិនដែលបានមកដល់កម្ពុជាកាលពីថ្ងៃទី27ខែវិច្ឆិកាស្ត្រីរូបនោះត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រែហើយនៅថ្ងៃដដែលក្រសួងសុខាភិបាលក៏បានបន្តយកសំណាក់ធ្វើតេស្តលើកទី2លើមនុស្សរាប់ពាន់នាក់បន្តទៀតដែលពាក់ព័ន្ធនឹងការឆ្លងចូលសហគមន៍ថ្ងៃទី28ខែវិច្ឆិកានៅតាមទីតាំងផ្សេងគ្នាជាច្រើនកន្លែងដូចជានៅផ្ទះប្រធានរដ្ឋសភាលោកហេងសំរិនផ្ទះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបន្ទាយកងអង្គរៈទួលក្រសាំងក្រុងតាខ្មៅនិងបរិវេណពហុកីឡាឋានជាតិអូឡាំពិកកត្រឹមព្រឹកថ្ងៃទី8ខែធ្នូកម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន350នាក់ព្យាបាលឲ្យជាសះស្បើយ307នាក់និងកំពុងសម្រាកព្យាបាលជំងឺចំនួន43នាក់ក្នុងនោះនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត33នាក់និងមណ្ឌលសុខភាពចាក់អង្រែចំនួន10នាក់នាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងការគៀកប្រមូលថវិកានេះលោកហ៊ុនសែនបានសរសេរនៅលើ Facebook របស់លោកថាមកទល់នឹងពេលនេះថវិកាដែលលោកទទួលបានពីសប្បុរសជនគឺបានដល់ប្រមាណជាជាង30លានដុល្លារហើយ
បាទតកតងនឹងរឿងបាត់ខ្លួននៃសកម្មជនថៃនៅប្រទេសកម្ពុជាឯនេះវិញបងស្រីរបស់សកម្មជននយោបាយថៃគឺលោកវ៉ាន់ឈលឹមសាត់ស័ក្តិសិទ្ធដែលត្រូវគេចាប់ពង្រត់នៅភ្នំពេញចូលបំភ្លឺនៅតុលាការសាលាដំបងរាជធានីភ្នំពេញតាមការកំណត់របស់តុលាការនៅព្រឹកថ្ងៃទី8ខែធ្នូនេះការចូលបំភ្លឺនេះធ្វើឡើងបន្ទាប់ពីលោកស្រីបានប្តឹងរកយុត្តិធម៌កាលពីពេលថ្មីៗនេះមន្ត្រីសង្គមស៊ីវិលយល់ថាតុលាការគួរតែស៊ើបអង្កេតរឿងនេះឲ្យបានម៉ត់ចត់ដើម្បីរកយុត្តិធម៌ដល់ជនរងគ្រោះបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកសេកបណ្ឌិតពីរដ្ឋធានី Washington ដូចតទៅបងស្រីរបស់លោកវ៉ាន់ឆាលឹមគឺលោកស្រីស៊ីឋានានសាទស័ក្តិសិទ្ធផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មាននៅខាងមុខតុលាការក្រុងភ្នំពេញថាលោកស្រីបានប្រគល់ភស្តុតាងជាច្រើនជូនដល់ចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញគឺលោកសិនសវណ្ណរតដើម្បីរកយុត្តិធម៌ជូនប្អូនប្រុសរបស់លោកស្រីលោកស្រីស៊ីឋានានបានដាក់ឯកសារចំនួន177ទំព័រនិងផ្ដល់សក្ខីកម្មដល់ចៅក្រមស៊ើបសួរបញ្ជាក់ថាប្អូនប្រុសរបស់គាត់បានស្នាក់នៅកម្ពុជាពេលដែលត្រូវគេចាប់ពង្រត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2020ក្រៅពីនេះលោកស្រីបានដាក់រូបថតវីដេអូភស្តុតាងជាទូរស័ព្ទព័ត៌មានលម្អិតអំពីគណនីធនាគារនិងលិខិតឆ្លងដែនដែលបង្ហាញថាលោកវ៉ាន់ឆាលឹមបានស្នាក់នៅទីក្រុងភ្នំពេញបន្ទាប់ពីគាត់រត់ភៀសខ្លួនពីប្រទេសថៃតាំងពីក្រោយរដ្ឋប្រហារយោធាកាលពីឆ្នាំ2014បងស្រីរបស់សកម្មជននយោបាយថៃរូបនេះនៅតែអះអាងថាប្អូនប្រុសរបស់ខ្លួនបានស្នាក់នៅនិងបាត់ខ្លួននៅក្នុងទីក្រុងភ្នំពេញពិតប្រាកដពីព្រោះមុនពេលបាត់ខ្លួនលោកវ៉ាន់ឆាលឹមបានតាក់ទងជាមួយលោកស្រីជាប្រចាំដោយមិនបានអខានឡើយក៏เราคิดว่าเราได้มอบเอกสารครบถ้วนแล้วខ្ញុំគិតថាយើងបានប្រគល់ឯកសារគ្រប់គ្រាន់ហើយបន្ទាប់ពីនេះវាជាសិទ្ធិរបស់អាជ្ញាធរកម្ពុជាលោកនឹងចាត់វិធានការឬធ្វើការស៊ើបអង្កេតបន្តអាស្រ័យទៅលើគាត់តើគាត់នឹងឲ្យមន្ត្រីតុលាការធ្វើការស៊ើបអង្កេតឬអត់វាជាសិទ្ធិរបស់គាត់ចា៎លោកស្រីស៊ីឋានានសាទស័ក្តិសិទ្ធគ្រងត្រឡប់ទៅប្រទេសថៃវិញនៅថ្ងៃទី15ខែធ្នូបន្ទាប់ពីលោកស្រីបានមកស្នាក់នៅកម្ពុជាប្រមាណ1ខែដើម្បីរៀបចំឯកសារដំណើរការក្តីរឿងនេះលោកស្រីថាប្រសិនបើមានការកោះហៅពីតុលាការពេលណានោះលោកស្រីនឹងវិលត្រឡប់មកបំភ្លឺនៅតុលាការក្រុងភ្នំពេញជាបន្តបន្ទាប់ទៀតចំណែកមេធាវីការពីក្តីឲ្យបងស្រីលោកវ៉ាន់ឆាលឹមគឺលោកសំចម្រើនផ្ដល់បទសម្ភាសដល់អ្នកសារព័ត៌មានក្រៅចេញពីតុលាការថាចៅក្រមស៊ើបសួរលោកសិនសវណ្ណរតបានប្រាប់លោកថាសំណុំរឿងនេះដំណើរការលឿនឬឆាប់អាស្រ័យលើដើមបណ្ដឹងមានភស្តុតាងគ្រប់គ្រាន់ដាក់ជូនតុលាការលោកបន្ថែមទៀតថាកូនក្តីរបស់លោកនឹងរកភស្តុតាងបន្ថែមទៀតប្រសិនបើតុលាការត្រូវការយើងមិនទាន់ហ៊ានថាពេលទៅចំណុចចាប់ផ្ដើមណាចាំមើលកិច្ចការនឹងប្រើប្រាស់រយៈពេលបន្តិចទៀតតើមើលអីនេះក្រចំណុចចាប់ផ្ដើមការសាកសួរដើមបណ្ដឹងរាល់វិធានជាចំណុចចាប់ផ្ដើមនៃរឿងក្តីណាលោកមេធាវីសំចម្រើនឲ្យដឹងទៀតថាតុលាការនឹងកោះហៅកូនក្តីរបស់លោកជាថ្មីទៀតប្រសិនបើមានការចាំបាច់ត្រូវការកោះហៅដំណើរការក្តីសំណុំរឿងសកម្មជននយោបាយថៃនៅសាលាដំបងនេះមានមន្ត្រីស្ថានទូតថៃប្រចាំនៅរាជធានីភ្នំពេញជាច្រើនអ្នកអមដំណើរលោកសីស៊ីឋានានសាទស័ក្តិសិទ្ធដល់មុខតុលាការអ្នកនាំពាក្យស្នងការនគរបាលជាតិលោកឆៃកឹមខឿនធ្លាប់មានប្រសាសន៍ថាប៉ូលីសកម្ពុជាកំពុងស៊ើបអង្កេតករណីបាត់ខ្លួនសកម្មជនអាយក្រហមថៃរូបនេះប៉ុន្តែមកទល់នឹងពេលនេះនៅមិនទាន់ដឹងតម្រុយពីការបាត់ខ្លួននេះនៅឡើយទេនាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ថាភស្តុតាងដែលដើមបណ្ដឹងដាក់ជូនតុលាការនេះនឹងធ្វើឲ្យតុលាការនិងអាជ្ញាធរខ្មែរអាចស៊ើបអង្កេតបន្ថែមរោគយុទ្ធធរជូនដល់លោកវ៉ាន់ឆាលឹមបានងាយស្រួលជាងមុនបាទយើងមើលទៅវានេះជាលើកទី1ហើយដែលយើងមើលតាមពីដើមមកទៅតែជួបនៅករណីនេះមួយទេអញ្ចឹងអាចនាំរឿងនេះវាជាការសំខាន់មួយដែរដែលអាជ្ញាធរក៏ដូចជាតុលាការនឹងត្រូវបន្តថាត្រូវតែធ្វើការកាត់ខំប្រឹងប្រែងក្នុងការស៊ើបអង្កេតឲ្យជារកការពិតនិងយុត្តិធម៌នោះបាទលោកវ៉ាន់ឆាលឹមសាទស័ក្តិសិទ្ធមានវ័យ37ឆ្នាំត្រូវបានជន់ប្រដាប់អាវុធមួយក្រុមចាប់ពង្រត់កាលពីថ្ងៃទី4ខែមិថុនាក្នុងពេលដែលលោកកំពុងដើរទៅទិញម្ហូបអាហារនៅខាងមុខកន្លែងស្នាក់នៅរបស់លោកនៅក្នុងរាជធានីភ្នំពេញអ្នករិះគន់រដ្ឋាភិបាលថៃរូបនេះបានរត់គេចចេញពីប្រទេសកំណើតរបស់ខ្លួនបន្ទាប់ពីរដ្ឋប្រហារយោធាឆ្នាំ2014
นังบ้านมกรูนในประเทศคลุนนงประเทศกัมพูชีหายโลกในใต้บรรทออริกุนรัฐาภิบาลไทยเลือดตมปอบอดได้สังกุมเฟซบุ๊กระบบกอดก็ลองเตอร์อัญญาทศไทยบ้านปาเลสธาปุกเกมันมีจบแปะปอนนังกาบัดคลุนสกัมมาจุนนโยบายไทยรูปในตีการในบัดคลุนสกัมมาจุนนโยบายไทยในกัมพูชีนี้องการสังกุมซิเวอร์จิตนังออนตราจิตพร้อมแต่งองการสหประชาจิตตัวตัวบรรทุกภายในสถิมนุบานสนาเอารถทาพิบาลกัมพูชีเราแต่ซื้อปองเกตดอยมอดจอดนักอัดลมเอียงบอลไทม์ไปเลยนี่รถทาพิบาลเราพอดบอลมีลมอัดหรือกาวิวัดในกาซื้อปองเกตนู้ดำใบธนีธาลูกวันเฉลิมสาดสะสุดในก่อนไหลน้านังบอลฮันธาสมัติเกตกับปงซื้อปองเกตนังสไปร์โรจุนละมือขยมบาดเซบอลดัตอาซีสไรปีรถทินีวอชิงตันបាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទជួនច័ន្ទពតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតនៅទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារាត្រីថ្ងៃអង្គារនេះខ្ញុំបាទនឹងមានវាគ្មិនកិត្តិយសមួយអង្គគឺព្រះតេជគុណប៊ុតប៊ុនតេងដែលជាអតីតស្ថាបនិកព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគល់ម្ចាស់យើងភ្ជាប់ប្រគុណម្ចាស់បានហើយក៏ប៉ុន្តែនៅមិនទាន់ឮចម្លើយនៅឡើយហើយប្រធានបទនៃកិច្ចពិភាក្សារបស់យើងនារាត្រីនេះខ្ញុំបាទនឹងសាកសួរប្រគុណម្ចាស់តើតកតងទៅនឹងផែនការវិលត្រឡប់របស់គណៈបកសង្គ្រោះជាតិដែលគ្រោងនឹងធ្វើនៅថ្ងៃទី14ខែមករាឆ្នាំ2021ខាងមុខនេះអ្វីដែលខ្ញុំបាទនឹងសាកសួរដល់ប្រគុណម្ចាស់នាឱកាសនេះគឺតកតងទៅនឹងឧបសគ្គទាំងឡាយណាដែលអាចនឹងកើតមានឡើងចំពោះផែនការវិលត្រឡប់នេះហើយតើគណៈបកនឹងមានវិធានការបែបណាដើម្បីជំនះឲ្យបាននៅរាល់ឧបសគ្គទាំងនោះដូច្នេះជាកិច្ចចាប់ផ្ដើមនេះខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់បុត្របុន្ទេងជាថ្មីម្ដងទៀតអូយចន្ទរនពូញោមជន់ច័ន្ទបុត្រនិងថាករិយាស៊ីស្រីប្រគុណម្ចាស់ថ្ងៃនេះឃើញមាន background នឹងប្រហែលជាវត្តថ្មីគឺវត្តអង្គសេរីដែលទើបសាងសង់នឹងមែនទេប្រគុណម្ចាស់វត្តភ្នំសេរីភ្នំសេរីភ្នំសេរីថ្មីពេកបានមិនស្ដឹងតែភ្នំសេរីបើនៅច្រឡំទៅអង្គសេរីអូ4ខែអញ្ចឹងគ្រប់4ខែធ្វើបានប៉ុណ្្នឹងហើយអូលឿនសម្បើមហើយលឿនញាតញោមកើតកំត្រូលច្រើនពុកកណាតកតងនឹងរឿងរ៉ាវរបស់យើងនេះវិញប្រគុណម្ចាស់ក៏បានដឹងរួចហើយហើយប្រជាពលរដ្ឋខ្មែរទូទៅនឹងក៏បានដឹងដែរអំពីផែនការត្រៀមវិលត្រឡប់ទៅប្រទេសកម្ពុជាវិញជាលើកទី2ដែលនឹងដឹកនាំដោយលោកជំទាវមូសុខួរអនុប្រធាននៃគណៈបកសង្គ្រោះជាតិហើយដែលគ្រោងនឹងធ្វើនៅថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខនេះមុននឹងខ្ញុំកណាសាកសួរប្រគុណម្ចាស់ថាតើឧបសគ្គទាំងឡាយណាដែលគណៈបកដែលរៀបចំរំពឹងទុកថានឹងមានឧបសគ្គហើយតើនឹងមានវិធានការបែបណានោះខ្ញុំកណាចង់ងាកមករឿងគណៈបកសង្គ្រោះជាតិនេះបន្តិចវិញមានមតិនឹងនិយាយនឹងច្រើនណាស់ថាធ្វើជាគណៈបកប្រឆាំងនឹងប្រមាណ10ឆ្នាំហើយនៅមិនទាន់បានជោគជ័យមានន័យថាគោលនយោបាយរបស់គណៈបកនឹងគឺថាដើរចាញ់លោកហ៊ុនសែនតែរហូតនឹងហើយដូរផែនការដូរយុទ្ធសាស្ត្របែបណាក៏ដោយចុះគឺគ្រាន់តែដូរតាមអ្វីដែលលោកហ៊ុនសែនដើម្បីតម្រូវលោកហ៊ុនសែនទាំងអស់តើរបៀបរបបរបៀបធ្វើនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលទីបំផុតប្រគុណម្ចាស់ចូលរួមជាមួយដែរនេះតើតើប្រគុណម្ចាស់ត្រង់មើលឃើញយ៉ាងម៉េចដែរចំពោះគោលនយោបាយរបៀបធ្វើការរបស់គណៈបកសង្គ្រោះជាតិមកទល់ពេលនេះនេះអូចន្ទរពោថ្មាចង់ផ្ដល់ចម្លើយជា2ចំណែកចំណែកទី1គឺគណៈបកសង្គ្រោះជាតិអត់បានចាញ់ឆ្នោតទេមិនមែនជាគណៈបកចាញ់ឆ្នោតទេជាគណៈបកឈ្នះ2ឈ្នះទី1គឺឈ្នះលើការគ្រប់គ្រងទឹកចិត្តដែលប្រជាពលរដ្ឋហ៊ានចំណាយហ៊ានពាក្យលីហ៊ានបូជាជីវិតផង
cái vay bay của bạn bạn mình đợt đợt tam flow kỳ cúp nâng đông thọ đun phần đan flow của cổ cận đầu mình bỏ bóng chụp nó hay chưa nè nội tì mũi chúng nội tì pi chưa nè lư sân lợn cho nó pi phần đọc bấy nâng mi thô na pi phần đọc bổng phứ liên khơi chia từ phía biển đèn bây dương từ tôi con chúng nội dương chưa nè lấy núng miên ni tha nạp bạc sùng cổ chết chia cận nạp bạc thuộc miên chia chúng nè hơi chia chúng nè bếp cận nạp bạc sùng cổ chết chia chia chúng nè âm mặt tạ sùng bay tê kỳ hào rư vò khang cả nạp bạc cằn này rịp chồng và quân thả lạc ca rung đi cho là hơi nâm khnia hào thạc khó môi cả nạp bạc văn thế vì ổn ngợp vì sao mà đây nâng nâu rung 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 ngay kì hai chân nâng phổ tuy tử vinh nhẹ đây thạc cả nạp bạc thư bụng đọc vì chân nằm hơi mình chân nè kì nâng cơn đại trị ca chanh xâm luật rung bọc rung nụng pinh hơi ổ sân khâm nâng ca to sụ hơi nhẹ đen dây bọc hết nông chê tu tâm mên chê nhẹ bà chô mê chia nẹt cho mưu in đàn bộ chia nẹt cho mưu hơi chia nẹt sờ lạnh chết về pro yol đấy chứ nè cất chọn khơi đôi avidel cất chọn bán vấn đề avidel dừng bán cất mượn khơi vấn anh ấy vị trí thế gian tu tâu lúc bao mình vị trí tu tâu cả là bán đôi avidel cất cất cứ cất tha những vị trí đừng khóc vấn ba tha ở cổ đề ní chia chấm này chỉ mùi chấm này tí pi để tham gia trong đoàn chia chấm lời nào vì ní cứ robot nâng propun crop crom nỉ u bay nô lưu bi phục lục crop nắp bát nỉ u bay cứ ring roll anat rư có ring roll peach nam đón ký tên tên miên cá brực sa rum lực rư có kè rule on pee cool u bay bọc ok hai nắp bát chị chuẩn có đôi khi mày chnam ký thơ maha sâm nỉ bán đón không maha sâm nỉ bán đón tên tà đại chân nô cool u bay để chân hai rừng nắp bát xong cruz chết riêng trong bộ phận quân dụ bài đã trên quân dụ bài phạt đồ quân dụ bài vì ở miền rừng ấy có lẽ bị pro rừng bộ phận dụ bài nít bây dùng mưa và tìm hàm lại thông thống bộ mũi thế kịp chung thông mà đón mấy năm kịp chung thông mà đón hãy mà nát khi chập đầm đô quân dụ bài chung luôn thông từng đó để lưu tí à vì đàn ông nông đen mà tình cách của bọn nhẹ đợt nâm đều kỳ hào kỳ xa ông lê kỳ hào thật executive order bọt bình chia rư có chia chập để trên đôi nhẹ đợt nâm không thập bát rưỡi không cần đặt bạn như vậy để cho nên ăn khói nên phụ ăn khói rừng cả đồ bạn như vậy nghĩa một hàng rượu bia thơ ca được bằng cần đặt bạn sùng cùi chiết này mình tham mưu khơi thà cần đặt bạn sùng cùi chiết miên bắt bị sốt chú chọt nó không cả đợt đầm như vậy tăng phí sẽ cầm một chuyến nâng cần đợt đầm một thàn bọc luôn ruột pun tam cùng chế ruột pun không tiếc kỳ hôm chết dương năng miên rượu bíp đất nâm một nước ôi miên chiếc khả hán hãy đa tam bộ phấn mình rút phê chvai đội cụ đại cần lộc anh nâng cứ khơi thà chia bộ phân là dụ bài mùi lọ bộ phân là dụ bài lọ tí tí dương mưa khơi nạ bạc ní khiêm liếc bóng tiếng à dụ chí viết nâng kết tí dụ tớ luôn nâng tôn đề tí ưu tế họ nệ hiên liếc bóng chí viết cứ krom nệ để slap tăng phi ở tây tạc nạ bạc xong xí sam sợ mi tân bộ được bệnh ngừa phạm tổng đồng nhé hay bật tỏ tổng mong ngừa chia hồ hế miên không bứt sập phía rớt sập phía nâng thạ mù lật than miên hồng sổ hua bứt sập phía rớt sập phía lúc sầm ản đây nâng thạ đất nâng mù lật than rớt rồi nhé đây là bị chôn nâng quân tình kia chắc quân tình kia hiền liệt bằng dịch đầy sọc tơ lún miên liệt bằng chỉ huyết miên liệt bằng dịch đầy sọc miên liệt bằng tu nên tìm mụ mượn hụ xong đến xí thưa chia ở tây tắc và thiền pháp đầm bay địa xa chi chấm nè hồi bắc nâng địa xa kiện tự chia nâng chăn tiệt bỏ chỉ vượt xong xi hiền lên bị cận bắc đầm bay phò bị dối cận bắc nâng đời từ mục nâng như khơi ra cận bắc ní miền cướp tùm ruộng chia tùm ruộng này cả liều bóng cứ miền cướp tùm ruộng ấy vấn đề mua hè đã vi bàn ốp sát mà nâng chỉ chế nấu phê bẩn tinh trên này cổ nhưng mới khơi chụp chung này cả đợt nằm bẩn to được tiếc coi pi kỳ đầm liề cận bắc sông cửu chiết dương khơi đồng nơ này ca triệu kiếm dù hay xong đường xí chia tu ong mùi ong chia kỳ hào chia tu ong đọc sông khăn nó không bộ phân này dụ bài bè bì chia tình cây nó không cảm bì chết xong xí viên trở lọ mùi vinh dương khơi xong xí họ xong bàn tu bởi dương bì thê thập bì bàn đôi chia sạch được họ bì mê mùi tầm mê mùi phân bởi dương mơ bì bộ phân này dụ bài miền mê này dụ bài ná đèl nâu xin nghiêm không tiên đèl bạc rồi bọc luôn rồi hê มีในยุคใบเดนเอาสกีมน้องกินเลยปะรุงครุ่นมันเมนเจียกาประยุทธ์แบบในยุคใบเรียกษาจมโฮตึกเจ็ดจีบรอดเด็ก
សមនិស្សីពេលគេរំលាយគណៈបក្សប្រជាជាតិគាត់ចេញទៅប្រកាសចលនាប្រជាធិបតេយ្យអ្នកគ្រប់គ្រងជាតិតែប៉ុន្តែវាទៅមិនរួចដោយសារយើងនៅទីខាងក្រៅទី2ប្រកាសចលនាក្រោយបង្អស់គឺវិលមកដឹកនាំជាប្រធានស្ដីទីដោយមានលក្ខណ្ឌច្បាស់លាស់ថាពេលដែលគណៈមានសេរីភាពពេញលិញសមនិស្សីត្រូវអស់ទូនីតិស្វ័យប្រវត្តិ ប៉ុន្តែដំណើរការនៃការតស៊ូទទួលបានការគ្រប់គ្រងពីអន្តរជាតិក្នុងទូនីតិជាប្រធានស្ដីទីសមាជិកបានធ្វើគ្រប់គ្រងណាក្នុងដំណាក់កាលនេះក្រោយពី1ឆ្នាំកន្លងផុតទៅមានទៅភូមិនិវត្តន៍9វិច្ឆិកា2021ឃើញថាដំណើរការនឹងវាអត់ទទួលបានជោគជ័យត្រូវហ៊ានផ្លាស់ប្ដូរចំហគឺពីពឹនមក26បួនមករានេះគឺប្ដូរឲ្យលោកទេវសុហួរធ្វើជាអ្នកដឹកនាំ ដូច្នេះគណៈបកមួយដែលមានអ្នកដឹកនាំហ៊ានលះបង់ហ៊ានផ្លាស់ប្ដូរទូអង្គលេងក្នុងស្មារតីភូមិយុបាយជាគណៈបកប្រជាធិបតេយ្យពិតប្រាកដហើយជាការរិះរោមមជ្ឈបាយធ្វើមិនមែនខ្លួនឯងធ្វើដល់ទៅមុខមិនរួចបួនដប់20ឆ្នាំនៅអបទូនីតិមិនមែនខ្លួនឯងជាអ្នកទូហើយនៅអបទូនីតិជាអ្នកទូសមាគមថាវាជារឿងមិនល្អបើប្រពន្ធនយោបាយដែលដេកអបទូនីតិយើងឃើញអ្នកកាន់អំណាចសុខចិត្តដេកងាប់ឬក្អី ឧទាហរណ៍ដូចជាក្មួយជាស៊ីងាប់ឬក្អីក្មួយសូអានងាប់ឬក្អីនោះជាប្រពន្ធប្រកាសណាប្រពន្ធប្រជាធិបតេយ្យគេអត់ដេកងាប់ឬក្អីឯងកាលណាគេមើលឃើញថាអូដំណើរការនឹងទៅមុខរួចគេត្រូវរស់ទូអង្គលេងហើយយើងមើលបើប្រពន្ធប្រជាធិបតេយ្យពុតប្រកាសដូចជានៅហៅរ៉ាដាំរិចពីអាណត្តិមុនហ៊ីឡារីឃ្លីនតុនគាត់អ្នកប្រយុទ្ធនាការនៅក្នុងគណៈបកគឺដល់មើលទៅហ៊ីឡារីឃ្លីនតុនគាត់តតបានអាណត្តិនេះគឺដាក់ចូលបៃដិនហើ
ក៏ខ្ញុំបានឆ្លៀតឱកាសនេះក៏សូមជម្រាបលោកអ្នកស្ដាប់ថាប្រសិនបើលោកអ្នកនាងចង់មានមតិយោបល់អីបែបណាតាក់ទងទៅនឹងប្រធានបទដែលយើងកំពុងពិភាក្សានេះសូមអញ្ជើញចូលរួមជាមួយយើងដោយដាក់លេខទូរស័ព្ទនៅក្នុងខមមិននៃការផ្សាយលើបណ្ដាញសង្គម YouTube ហើយនិងលើបណ្ដាញសង្គម Facebook ហើយក៏ខ្ញុំបានឆ្លៀតឱកាសនេះក៏សូមជម្រាបលោកអ្នកស្ដាប់នៅក្នុងកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីដែលនឹងចាប់ផ្ដើមក្រោយនីតិវេទិកាអ្នកស្ដាប់នេះទៅយើងនឹងមានអ្នកវិភាគពីររូបចូលមកបកស្រាយទីមួយគឺលោកបណ្ឌិតសុនណារ៉ូហើយនឹងទីពីរគឺលោកអៀចាន់ណាដើម្បីមកវិភាគជុំវិញកិច្ចពិភាក្សារបស់យើងក្នុងនីតិវេទិកាអ្នកស្ដាប់ដែលយើងកំពុងតែលើកមកពិភាក្សានេះសំណួរទីពីររបស់
ទិដ្ឋភាព3ទិដ្ឋភាពទី1គឺជាការបដិញ្ញារបស់គណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានបដិញ្ញាថាត្រូវតែធ្វើមេត្តភូមិនិវត្តន៍ក្រោយអំពីការធ្វើមេត្តភូមិនិវត្តន៍9វិជ្ជការត្រូវបានរៀបរៀងដោយរបបភូមិភិញក៏បដិញ្ញាថាទៅម្ដងទៀតក្នុងឆ្នាំ2020ដូច្នេះខុសគ្នា4ថ្ងៃ2020កន្លងដោយសារ2020វាជាឆ្នាំឧបសគ្គ2ឧបសគ្គទី1គឺនយោបាយឧបសគ្គទី2គឺជំងឺរាតត្បាតពិភពលោកដូច្នេះយើងពិនិត្យមើលឃើញថាប្រទេសមួយចំនួននៅលើពិភពលោកបានប្រកាសយកវ៉ាក់សាំងទៅប្រើហើយយើងរងចាំមើលក្នុងខែ12នេះវាអាចប្រទេសប៉ុន្មានដែលគេមានវ៉ាក់សាំងការពារហើយដំណោះស្រាយនៃសុខាភិបាលវាអាចចាប់ផ្ដើមមានយើងលែងទៅជារនាំងធំដុំរឿងបញ្ហាគូកាសសុខាភិបាលដូច្នេះហើយបានយើងពញាពីល2ខែ12ឆ្នាំ2020ទៅខែមករាឆ្នាំ2021នោះពូហើយនៅប្រទេសអង់គ្លេសនិងប្រទេសផ្សេងៗទៀតក៏គេត្រៀមចាក់វ៉ាក់សាំងហើយដោយឡែកនៅក្នុងព្រះរាជាណាចក្រកម្ពុជាវាអស់លេសកូវីដព្រោះរដ្ឋាភិបាលបានរៀងគេ
một đoàn ngày này cứ ban chùm nôn rớp liên đô la tờ tình vạn sang một chặt ôi bây giờ bớt đôi ế cực lại rung tiếng lũ cơm thực hạ phóng có cơm trô nâng cá tính vạn sang đây để cho đây dương oh, rồi niên tìm mùi ơi bàn dương bình dĩa và đó cho năm tỷ phần một tỷ mùi vì xong hết xong phóng rồi xa dương chia nệ này dụ bái để rộng cổ rốt nâng cả chỗ dương tên tế rít rô một chú bái tám liệt nát dụt sạch tại dương mưu dụt sạch bỏ dương nhưng khởi thạc ô bà sạch nâng về miền trần vị chẳng ô bà sạch mũi dương ai cắt bà thòi bàn hãy cứ bảnh hát sụt khả bì bà cả ta tí bì để thamà mưu khởi vía chia bì về lĩa để dương mình ai nâu bình dịp bàn dù ông vèn tò tử tiết bì bà rút cùng liếc bì ក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិឆ្នាំ2017មកឆ្នាំ2021ទេរវេលាបីឆ្នាំដែលគណៈដឹកនាំគណៈបក្សនិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិរួមចាំមើលដំណោះស្រាយនយោបាយដែលរបបប្រមុំពេញប្រើប្រាស់ប្រព័ន្ធតុលាការកាត់ទូលគណៈនិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិមួយលើដោយអ្នកគ្រប់គ្រងដំណើរមេធាវីវត្តបុលសំស៊ីអត់មានដំណោះស្រាយតើយើងស្រមៃចង់អោយគេដោះស្រាយ នយោបាយដោយស្នាដៃនៃការអំណាចហើយបានផលរបស់ជាប្រុសនយោបាយដែលរងចាំឲ្យទីដោះស្រាយអោយជានយោបាយបែបក្តីស្រមៃជាជ័យជំនះដែលទីបន្តអោយបើសិនជាជ័យជំនះដែលទីបន្តអោយជាអំណោយជាអំណោយនយោបាយជាអំណោយនយោបាយមិនខុសគ្នាពីតំណាងរាស្ត្រ 55កៅអីដែលទីបន្តអោយគណៈបកហ្វុនស៊ីវិចនិងគណៈបកផ្សេងទៀតក្រោយឆ្នាំ2017 អស់លលាយទៅវិញរយៈពេលត្រឹមតែ2ទៅ3ខែដូច្នេះបើសិនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដល់ពេលវេលាហើយរងចាំដំណក់នយោបាយដែលអ្នកកាន់អំណាចទីបន្តអោយទីចង់កំទេចទីចង់រំលាយរំលាយតាមបើចាក់គេហើយបើសិនជាពេលវេលាមកដល់របស់គណៈបកសង្គ្រោះជាតិវិលទៅធ្វើកិច្ចការតាមលក្ខណៈរបស់ខ្លួនហ៊ានប្រឈមដោយជាការលើកឡើងរបស់លោកជាទីមួយសហវុធថាខ្ញុំសុខចិត្តប្រឈមខ្ញុំសុខចិត្តបាត់បង់ជីវិតកុំអោយតែជាតិខ្ញុំបាទ ແລະຄົມສານັ້ນຄະນະປະສົງຄູຊິດໄດ້ອາດມາເລືອກທີ່ຖ້າມີມະນຸດມີມະນຸດທີ່ຕຽມເລືອກບ້ອງສອບແບບຢ່າງມີປະປຶ້ນຕຶມແຖວມີຄູກາຂອງເລືອກແດລທີ່ຖືກໂດຍຊ្នេះບໍ່ຊັ້ນທີຍຽດຍົມມືມາເຄີຍຖ້າເຮັດອີ່ບັນຄະນະປະນີ້ເຈັດຕາມັນຊ្នេះທີ່ນີ້ນະນະໄດ້ລົມເລຍຢູ່ຊິຈຸມນີ້ຍັງມີນໍມຸກເດີ້ຕາເລື່ອງງ່າຍນີ້ບໍ່ຊັ້ນທີຍັງດັ່ງຖ້າຍັງຈະນິດຊ្នេះ យើងមិនត្រូវយកភាសាអ្នកតន្ត្រីមកនិយាយថាយើងចាញ់គេគ្រប់អាណត្តិបើសិនជាចាញ់គេគ្រប់អាណត្តិសាក់ប្រយុទ្ធឲ្យយុទ្ធទេធ្វើសាក់មើលមើលសាក់បោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុទ្ធធម៌កុំគន្រាមកុំធ្វើរាត្រីឆ្កែព្រោះកុំចេះអំណោយកុំចេះបិជែងកុំចេះអំបិលសាក់មើលឲ្យស្មើភាពគ្នាយកគោលការណ៍ទៅប្រយុទ្ធយកឆន្ទៈរិះពុតប្រកបតប្រយុទ្ធមើលលេងឲ្យស្អាតអញ្ចឹងម្ដងមើលគណៈបើសិនជាចាញ់ដោយយើង ធ្វើគោលការណ៍ត្រឹមត្រូវហើយយើងនៅតែបន្តប្រជាអនុទើបយើងអាចដាក់ទូបានថាជាគណៈបកដែលចេញគេគ្រប់ណាត់អរគុណកតាទី3ដែលគណៈបកសង្គ្រោះជាតិត្រូវតែធ្វើមេត្តាភូមិនិវត្តន៍ដល់ពីនេះដោយសារសហគមន៍អន្តរជាតិគេឃ្លាំមើលនឹងការចងបានរបស់អ្នកដឹកនាំមូលដ្ឋានមកដល់ពីនេះក្រោយពីគណៈបកសង្គ្រោះជាតិរំលាយ3ឆ្នាំដោយរបបដងមុំពេញឧបកិច្ចរំលាយមានតឡាការឧបកិច្ចរំលាយឧបកិច្ចថាក្បត់ជាតិហើយឧបកិច្ច3ឆ្នាំហើ
ច្បាប់អីទេគ្មានច្បាប់មានរបលយកអីទេចិនរិនពូមកអបកិច្ចថាអ្នកនេះក៏ក្បត់ជាតិអ្នកនោះតក្បត់ជាតិយូរៗក្បត់ជាតិអស់មកប្រទេសនៅសល់អត់ក្បត់ជាតិតាក្រុងភាសាអ្នកដឹកនាំភ្នំពេញមករូបណាសង្ហាតែឯងអត់ក្បត់ជាតិយេដល់ពីច្រាស់ទិសហើយថាអត់ក្បត់ជាតិទេអានឹងយើងមើលឃើញថាវាជាចំណុចអន់បណ្ដោយណាអើចិនរិនពូអញ្ចឹងអាត្មាមើលឃើញថាវាជាកតាចាំបាច់ដែលអន្តរជាតិគេចាប់ដើមខ្លួនមើលក្រោយពីការរំលាយគណៈបក្សប្រជាជាតិរៀងរាល់6ខែម្ដងគឺមានសេចក្តីថ្លែងការណ៍ឥឡូវក្នុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2020នេះចុងឆ្នាំនេះសហគមន៍អន្តរជាតិចេញសេចក្តីថ្លែងការណ៍ដំបូងដែរមុនគេគឺពីទីស្នាក់ការអង្គការសហប្រជាជាតិបើទៅមកទីគឺយើងឃើញថាប្រទេសអូស្ត្រាលីគេត្រៀមធ្វើច្បាប់ដាក់ទណ្ឌកម្មពួកអ្នកដែលរំលោភលទ្ធិមនុស្សមួយថ្ងៃពីរថ្ងៃក្រោយមកយើងឃើញសហគមន៍អន្តរជាតិមានសហគមន៍អឺរ៉ុប27ប្រទេសគឺគេចាប់ដើមត្រៀមផែនការដាក់ទណ្ឌកម្មជាតិទ្រង់ទ្រាយធំហើយប្រធានាធិបតីដែលក្រុងដែលព្យាករថានឹងឈ្នះគឺក្រុមលោកជូបៃដិនគឺបានលើកឡើងថាត្រូវតែត្រឡប់ទៅដើរតាមផ្លូវវិជាធិបតេយ្យវិញដូច្នេះ
tất cả những việc xong rồi mai việc đón phi với li ai pro phải ti mà phi khe mà cả đó thì trước đây tham gia để làm biết cho căn làm nén hay những với political nó pin nó bị sập cho mui nâng cao trong ban bảo sao cũng mang trả chiết phong nâng chăn tiệt bảo chỉ được không phải bỏ nung với ban chỉ dùng sầm ra chết vừa của ông quân mình cha được nè tệ tôn từ nâng thả vì miên lẽ khăn xóm xóm chả ra nà đã xâm rạp tờ lọp tờ vinh ni hai bờ sân chì luộc đi dựa rạm trái hôn xa anh khơi ta lẽ khăn xóm rùm bạp nâng chân đá ách nâng miên ô bà xạ cát làng hay khiếm kân nà quý bí chà rà nà môn nâng màu xâm rộp xâm ruộng nê tì vi tì ca nê quý xê tục mơ thả ta ô bà xạ vây khá đá ách nâng rìa ràng đò ca vơ tờ lọp nê vinh xê cho xê làng tớ ô bà xạ xâm khăn tè mùi cút nâng cứ luộc đi dựa rạm trái hôn xa anh nâng tè mặt đòn ta nâng đọc sài bạp nàm đi chì xùm nua bọc chùm cà nà lúc này dựa rạm trái hôn xa anh ách nâng rìa ràng đồng nào nâng tam cục vị thị lúc ách pra chấp bắp đàm bây chênh đề ca chạp khuôn đàm bây bông phất bông phấy bà côn mà chá ách nâng đăng hói tha bây đại tờ la ca hai mê đặc nôm cả nạp bạc xung cụ chia tàng phẩm bốn rụp tờ bẩm phư ca bị thay tiết mùi khai vị trí ca nâng tì bẩm phật nâng có mần chôl mần bàn tế mê thư vi có mần bằng hành luôn tì bẩm phật có lược bêl ách lược bêl tờ khai đập bì ni khai thân nụ ni hai bờ sân chia ca lược bêl ni tì bẩm phật tờ có nơ tờ chôl mần bàn tiết bà tọa mần tiết kê ách chanh đề ca chạp luôn không ổn định thì mùi này để luôn đi dỗ rạm trái hôn xa anh ai pra chấp bạp đảm bây chênh đề ca chạp luôn này thật ta chấm lao dàng khởi ta bộ quạt nâng trời tư thế ta ai nâng chùm nè nâng đề ca chạp luôn này bạp nà đài xông khởi bà côn mê chạp bị bụt chùm cả nàn miên ổn định nâng chả ra nà để chọn ở bà côn mê chạp bông phư chân đơn phục bà dương dây bè bông phênh phía xa nịa sổ sở hạt tà la cá thơ cá đội xa tù tù khổ chênh đề ca ở kia tàu bông phư bất phía เรื่องมันแดนอันนั้นเกี่ยเรื่องมวยได้กูไอจังเซย์นะตลาดการคือการโดยสวัสดิ์ทุกคนแล้วยังเงี้ยมาเรื่องดำไปกับอุปสรรคนี่คณะพักคณะแต่เนิ่มคณะพักกีตรีมประชุมเบอร์กีตรีมเจ็บกุ๊กไม่ได้ต่ออุปสรรคอ่ะอุติห์ตลาดการเจงในการจับคลุ้นเบอร์เฮียนเต้าหนึ่งน้อยจะอุปสรรคปั้นแต่กีท่ากีตรีมเจ็บคลุ้นเงี้ยตะคางดูอิติมุสุท้าโยกุกเธอเจี๊ยเตี้ยบางกิตริมโยกุกเทจิปเตทัยนาอุปสรรคอิติดมันเจ้าอุปสรรคถักตาตลาการเฮียนสู้รถถักบ้านให้ได้บานหามกี่ตู้อังเนี่ยเดลรุมลูกหรือตู้เนตีกางีระบอเรือจิบเซรุมลูกหรือสถิตตลาตุลาการคือรถถักบ้านให้ได้บานรถถักบ้านบัดเฟียมน้อยกิจโจรนึกเนี่ยได้เมียนกองต้มยังกี้เนี่ยได้รีเรื่องตุลาการอภิคุณภิคุณไม่จ้าดิฉันเนี่ยบัดซึ่งจิมินเดกาจับครูนกระดอยกอดเตอร์ได้อุปสรรคที่ปีไอจับสกามจุนโดยยิงทะเลาะเมื่อก่อนเองจังในปีแล้วตัวจดละอ่อนนั่นคือท่าจังมินจุ่มใจจุ่มเนี่ยแต่เลือตัวจดอักระไอ้สับแต่ตัวจดอักระนั่งจับโกนหรือจับปะปุ่นเราบอกตัวจดละอ่อนนั่งแบบชุ่มก่อไอ้เจ็ดดามดำใบเอาไอ้พวกมาได้นั่นคือท่าสกจดเลียบบังแต่สกจดจ่อจันแต่ดำใบก็มากิดฝึกบาปโกนเฮ้ยยุทธศาสตร์แบบนี้ลุงนิยมรำไตรทะเลาะฝึกยึกย้อยนะปกุลมาจ้าโดยจิตการฝึกปฏิกรรมกรอยกาบอชนาวไอ้เจ็ดดามมินกาสำลับมันดูมินกาไอ้เจ็ดดามเองจังเตอร์โหดดอลแต่ฝึกเอเมริกาโดทอยเตอร์บัดตามภาษาระบบเมดนอมคณะปะสุนครูจีดเปลนงกาได้ไปชุบทุบปาตกรรมให้นอมคืนโจลตะขนงสเพียนนั่นคือดอยซาแต่เมียนกาเพย์คลายกลายลู่ระบบกรงพนมเปย์นั่นฝึกตกบกมันนิ่งสำหรับมนุษย์ให้ไอ้กิจเจ้าทำเมาผิดฝึกปาตกรรมนั่นให้สำหรับมนุษย์ให้กลายเป็นนังติดก่อนเมียนกาส้มปีตำนางตูดอันตรายจีดดอเตียดนั่นท้าส้มชุบเธอปาตกรรมเธอกับออยกิบังกับออยกิบหาไอจะดามดูลูกนี่ยุ่งรอบใจรอบฟื้นอำเภอแบบนั้นรอบมีนจีจุ่มเนี่ยให้ปกุลมิจฉาก็อาจในจำได้ในเพื่อเดมินการฟื้นปฏิกรรมประชังหนึ่งลูกนี่ยุ่งรอบใจหุ่นสั้นในกลายประเทศจีพีเซนในกรงปารีไอจีดามลูกนี่ยุ่งรอบใจหุ่นสั้นผมมีนแต่บัดซึ่งจีทือปฏิกรรมประชังกวาดในไอกลายประเทศกวาดหนึ่งเอามีนปฏิกรรมประชังวิ่งความตัวกวาดวิ่งหรือมวยกับประชังกันนะปะสังครูจีวิ่งในขนมประเทศประตัวประเทศไอล่างยิงคืนทางมีนกาไวตำนางรีไอในบุกรัฐสภีไอจีดามดิฉันการกลมเรียมกลมหายนี่คือกวาดฟื้นแบบนั้นให้การปีมุนการเด็ดฟื้นมีตุภูมิในวัดการปีไงที่ผมบวนวิจารณ์ชั่งน้ำเติมมันนั่นก็มีการจับขลุ่นสกามจุนไอจราได้ดูใช่ไหม
តើបើសិនជាមុនពេលដែលការដែលត្រឡប់ចូលទៅវិញនេះលោកនាយករដ្ឋមន្ត្រីប្រើវិធានការបែបនេះទៀតប្រើល្បិចនយោបាយបែបនេះទៀតគឺភ្ជង់កូនចៅនៅក្នុងប្រទេសដើម្បីឲ្យមេនៅក្រៅប្រទេសនឹងដកថយតើបើមានឧបសគ្គនេះកើតឡើងតើដោះស្រាយបែបណាប្រគុណម្ចាស់ចំណាត់ពូងាកជាពីរចំណែកទៀតបើសិនជាគេភ្ជង់កូនចៅនៅក្នុងប្រទេសហើយថ្នាក់ដឹកនាំសូមការចរចាហ្នឹងបានចាត់ទុកថាជាដំណើរការរឿងលខោនប៉ុននេះជាដំណោះស្រាយនយោបាយมันអាចយកវិធីរឿងលខោនទូអង្គស្លូតមានអំណាចចាប់ធ្វើបាបគេហើយចាប់កូនចៅនេះអន់ដើម្បីឲ្យមេអោចុះចូលឬក៏លួយប្រពន្ធគេអត់ឯងអត់អាចដើរតាមលខោននេះនយោបាយជាតិនេះមិនលខោនប៉ុនលោកហ៊ុនសែនធ្លាប់ធ្វើបែបហ្នឹងតែប្រគំចាស់អឺលោកហ៊ុនសែនគាត់អើវាចូលចិត្តមិនត្រឹមតែជារឿងយុបាយស្រឡាញ់ប្រពន្ធគេស្រឡាញ់ប្រពន្ធគេពិសេសពីលកានប្រពន្ធគេណាមិនដឹងធ្វើម៉េចបានសន្លប់ឯគាត់ចូលអន់ដល់ប៉ុណ្ណឹងមនុស្សយើងវាបើថាខ្មៅគឺគ្រិចផែខ្មៅគាត់ថាមិនទៅស្រឡាញ់ហើយសន្លប់ទេបើអាត្មាមានសង្សារគេណាគាត់ថាវាដាច់ចិត្តហើយក៏ដូចចឹងគុំទៅសន្លប់គាត់អន់ពេកយើងមើលឃើញហ៊ុនសែនមានត្រឹមសន្លប់ចាំតែយុបាយណាអាស្នេហាពេញបេះដូងខ្លួនឯងក៏សន្លប់គេដែរក៏អត់ចិត្តអីខ្មៅក៏គ្រិចម្លេះចិត្តអីក៏ទូរយោះណាស់វាចេះតលួងលោមគេចេះទិញទូរស័ព្ទចេះទិញផ្ទះទិញអីអយទិញអយតាំងពីកម្មាពោះគូឡើងទៅចង់ដល់ហើយដល់ចង់ក្រោយមកសន្លប់គេចូលហើយចរិតនឹងវាចរិតខ្មៅហ៎អាត្មាមិនចង់អធិប្បាយរឿងបុរសពាកអោខ្មៅតែពាកអោសតែចិត្តខ្មៅអានឹងលោកនេះកែម្លៃក៏មានប្រសាបរិះពាកអោសោះចិត្តខ្មៅមានតែមួយក្នុងសង្គមកម្ពុជាសូមគ្លីគ្លីទៅប្រគុនម្ចាស់ពីព្រោះខ្ញុំកណានៅមានឧបសគ្គច្រើនណាស់ដែលចង់ឲ្យដែលលើកឡើងដើម្បីឲ្យប្រគុនម្ចាស់ឆ្លើយតបអូដំណោះស្រាយនៅក្នុងចំណុចនេះទី1គឺថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិវិលទៅវិញតាមផែនការធ្វើការតាមគោលការណ៍ដែលអចិន្ត្រៃយ៍បានអនុម័តអនុញ្ញាតឲ្យលោកជំទាវមួសុហួរដឹកនាំគណៈប្រតិភូទៅព្រះរាជាណាចក្រកម្ពុជា4មករា2021ធ្វើការងារពីរសំខាន់ទី1ឆ្លើយតបនៅចំពោះតុលាការបើតុលាការកាត់ទោសឲ្យមានទោសយើងព្រមទទួលយកទោសហើយទោសនោះប្រជាពលរដ្ឋជាអ្នកសម្រេចមិនតុលាការទេតុលាការលីខោដោយតុលាការធ្វើការដោយស្វាលីខោយើងដឹងគ្រប់គ្នាហើយអញ្ចឹងបើលោកជំទាវមួសុហួរជាប់គុកបែជាលើកដៃងល់សូមរដ្ឋាភិបាលអនុញ្ញាតដំណោះស្រាយប៉ុន្តែបើតឡាការរបស់ហ៊ុនសែនហ៊ានកាត់ទូយើងហ៊ានប្រឈមចំណុចទី1ចំណុចទី2គណៈបក្សសង្គ្រោះជាតិវិលទៅនៅពីនេះក្រុមការដឹកនាំរបស់លោកជីទៀវមូសូហួរទទួលបានការគាំទ្រច្រើនពីសហគមន៍អន្តរជាតិក្រំតែប្រកាសចេញសេចក្តីថ្លែងការណ៍ភ្លាមយើងឃើញថារដ្ឋមន្ត្រីក្រសួងការបរទេសកាណាដាបានឆ្លើយតបនឹងសម្បត្តិលោកសំរងស៊ីយើងឃើញនឹងក្រសួងការបរទេសសហរដ្ឋអាមេរិកក៏ស្វាគមន៍ប៉ុន្តែអត់ចេញលិខិតជាសាធារណៈទេក្រសួងការបរទេសសហរដ្ឋអាមេរិកស្វាគមន៍នឹងផែនការនេះហើយក្រសួងការបរទេសទទួលព័ត៌មានពីសមាជិកព្រឹទ្ធសភានិងថ្នាក់ដឹកនាំនៃសហរដ្ឋអាមេរិកមួយចំនួនគឺត្រីមទទួលលោកជំទាវមូសូហួរនៅពីនេះដំណោះស្រាយដែលយើងមើលឃើញថាវាជាដំណោះស្រាយរួមមួយគឺយើងយកប្រជាពលរដ្ឋអ្នកនយោបាយខ្មែរសញ្ជាតិ2អមដំណើរអ្នកដឹកនាំក៏សញ្ជាតិពីរទៅដូចលោកជំទាវមូសូហួរលោកលងប៊ូតាលោកនុតកំដួលហើយនឹងថ្នាក់ដឹកនាំផ្សេងផ្សេងទៀតអេដាមអ៊ុំសំអាតសិតសញ្ជាតិពីរសញ្ជាតិអាមេរិកបើសិនជាហ៊ុនសែនចាប់លោកជំទាវមូសូហួរនៅពីនេះគឺប្រឈមនឹងបញ្ហាពីរប្រឈមទី1បញ្ហានយោបាយប្រឈមទី2ជាមួយនឹងជនបរទេសចាប់ជនបរទេសអានឹងវាជាកត្តាពីរដែលយើងមើលទៅឃើញថាជាដំណោះស្រាយមួយគឺហ៊ុនសែនអាចលេងល្បិចហ៊ុនសែនអាចលេងល្បិចអញ្ចឹងលេងល្បិចទី1អនុញ្ញាតឲ្យលោកជំទាវមូសូហួរអញ្ជើញទៅកាន់ព្រះរាជាណាចក្រកម្ពុជាជាមួយនឹងថ្នាក់ដឹកនាំទៅដល់ហើយរៀបចំផែនការចាប់ដាក់ពន្ធនាគារតាមផែនការរបស់គាត់ហើយគាត់នឹងលេងកម្មសខាឲ្យមកលេងនយោបាយគាត់អាចលេងចុះអត់គាត់ប្រុងរត់ល្បែងលេងហ្នឹងប៉ុន្តែបើរត់ល្បែងលេងប្រភេទហ្នឹងក៏នៅតែអត់ចប់តទៅទៀតដែរហើយឧទាហរណ៍ថាហ៊ុនសែនគាត់ធ្លាប់ដើរលេងកន្រៀមគេយកជាជំនាញប៉ុន្តែជំនាញហ្នឹងចប់ហ៎ក្រោយពីជ័យជំនះជាមួយគណៈបកសង្គមណែងហ៊ុនសំពេចមកគិតចប់គិតដេកស្រួលអត់ដេកស្រួលម្ដងណាទេក្រោយពីបកក្របែកក្រោយពីរដ្ឋប្រហារក្រោយពីរំលាយគណៈបកសង្គ្រោះជាតិតើហ៊ុនសែនបានដេកស្រួលអត់បានដេកស្រួលទេដូច្នេះបើចាប់លោកជំទាវមូសូហួរនៅពីនេះដេកអត់ស្រួលទេហើយយើងមើលឃើញទស្សនវិជ្ជានៅចំពោះមុខ2បើសិនជារបបក្រុងភ្នំពេញហ៊ានដើរដល់ជំហានមួយនេះណា
Meneski X របស់ សហគមន៍អឺរ៉ុប និង រីករាលដាល ក្នុង ដំណោះស្រាយ នយោបាយ នៅ ពេល នេះ អាត្មា បិណ្ឌបាត ទៅ ខាង លោក នាយករដ្ឋ មន្ត្រី ហ៊ុន សែន បើសិន ជា EBA អស់ យើង ប្រឈម ប៉ានេះ បញ្ហា COVID 1 យើង ប្រឈម ប៉ានេះ ហើយ បណ្ដោយ ឲ្យ មាន ទណ្ឌកម្ម តាម រូបភាព Meneski X ថ្នាក់ ដឹក នៅ មន្ត្រី របស់ ខ្លួន លែង ចេញ ដល់ ហើ ឃុំ ខ្លួន ខ្លួន ឯង លើស ពី COVID ទេ ណា បរាជ័យ ជាតិ ណា អាត្មា គិត ថា ញោម ហ៊ុន សែន មកដល់ ពេល នេះ វា ជា ពេល វេលា សមរម្យ បើសិន ជា ឈ្នះ លោក ជំទាវ មូសុហួរ ជា ស្ត្រី ម្នាក់ ជា ស្ត្រី ទួន ខ្លួន ម្នាក់ ជា អ្នក នយោបាយ ម្នាក់ បើ ឈ្នះ លោក ជំទាវ មូសុហួរ លោក ហ៊ុន សែន ឈ្នះ ហើយ សល់ មរតក នយោបាយ នឹង អមត អានឹង អាត្មា គិត ថា ល្អ គូ តា ធ្វើ ឲ្យ ឈ្នះ ទៅ គូ ទៅ ចាប់ លោក ជំទាវ មូសុហួរ យក ឈ្នះ ខ្លួន ឯង ទៅ ប៉ុន្តែ បើ ចាប់ លោក ជំទាវ មូសុហួរ នៅ ពេល នេះ ស្រាប់ តែ